សូមក្រាបថ្វាយបង្គំចំពោះព្រះករុណាធម៌ភាពព្រះគ្រូចៅអធិការវត្តអូររអិលខេត្តប៉ៃលិនសូមអំពាវនាវដល់មហាពុទ្ធបរិស័ទទាំងទីជិតឆ្ងាយទាំងអស់អញ្ជើញចូលរួមចាប់មគ្គផលយកតាមកម្លាំងសទ្ធាជាថ្លារៀងៗខ្លួនឥឡូវនេះការកសាងនៅខ្វះសម្ភារៈជាច្រើនដូចជាស៊ីម៉ង់ខ្សាច់ជាដើមចម្រើនពរថាស៊ីម៉ង់ក្នុងមួយតោនប៉ែតសិបប្រាំដុល្លារស្មើនឹងសាមសិបពីរម៉ឺនរៀលខ្សាច់មួយគីបម្ភៃដុល្លារស្មើនឹង
សូមអរពុទ្ធបរិស័ទទាំងអស់អញ្ជើញចូលរួមចាប់មគ្គផលដើម្បីទទួលយកនៅផល្លានិសង្ឃដែលការកសាងនៅព្រះពុទ្ធរូបទាំងអស់គ្នាអានិសង្ឃនៃការកសាងព្រះពុទ្ធរូបជាតិណានាព្រមេញបានជួបតែនឹងគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហើយជួបតែមនុស្សល្អជួបតែសប្បុរសធម៌ទៅទីកន្លែងណាគេស្រឡាញ់ចូលចិត្តគ្រប់គ្រប់គ្នាសូមអរពុទ្ធបរិស័ទទាំងអស់អ្នកដែលមានសទ្ធាជ្រះថ្លាចូលរួមកសាងព្រះពុទ្ធរូបសូមឲ្យជ